បាទជំរាបសួរសាជាថ្មីដល់បងប្អូនទាំងអស់គ្នាឥឡូវនេះនៅក្នុងវីដេអូនេះគឺខ្ញុំចង់បង្ហាញដល់បងប្អូនទាំងអស់គ្នាទាក់ទិននឹងការប្រមូលផលរបស់ខ្ញុំបាទហើយនេះគឺជាពេញប៉ោះហើយបងប្អូនដែលនៅក្នុងថ្ងៃនេះគឺខ្ញុំប្រមូលផលពេញប៉ោះហើយនឹងម្រះបាទដើម្បីផ្ញើទៅកាន់ទីក្រុងភ្នំពេញដោយប្រភេទបន្លែទាំងអស់នេះគឺជាប្រភេទបន្លែសរីរាង្គស្តង់ដារ EU បាទស្តង់ដារអឺរ៉ុបណាជាប្រភេទបន្លែសរីរាង្គសុទ្ធសាធតែម្ដងដោយមិនមានការប្រើប្រាស់សារធាតុគីមីអីនោះទេជាបន្លែមួយប្រភេទដែលយើងសម្រិតសម្រាំងខ្លាំងបំផុតទាំងពីផ្ទៃដីហើយទាំងពីក្របពូជបាទគឺមុននឹងដាំមុននឹងធ្វើមានន័យថាគឺយើងឆ្លងកាត់ការត្រួតពិនិត្យយ៉ាងល្អិតល្អន់មែនទែនទម្រាំនឹងយើងទទួលបានទិន្នផលបានប៉ុណ្ណេះហើយប្រភេទផ្លែពេញប៉ោះដោយបងប្អូនបានឃើញហ្នឹងគឺយើងប្រើប្រាស់តែលាមកសត្វទេមិនមានប្រើប្រាស់សារធាតុគីមីអ្វីឡើយបាទហើយនៅថ្ងៃនេះផងដែរខ្ញុំជាមួយនឹងម្ដាយរបស់ខ្ញុំក៏ចាប់ផ្ដើមរៀបចំប្រមូលផលបាទប្រមូលផលពេញប៉ោះហ្នឹងហើយនឹងម្រះហើយនឹងប្រភេទបន្លែផ្សេងទៀតបាទប៉ុន្តែដែលខ្ញុំមិនអាចដាក់ទាំងអស់នៅក្នុងវីដេអូនេះបានមុនដំបូងខ្ញុំគិតថានឹងដាក់ទាំងអស់នៅក្នុងវីដេអូហ្នឹងដើម្បីបង្ហាញចែកជូនដល់បងប្អូនប៉ុន្តែនៅពេលដែលខ្ញុំថតវីដេអូទៅនោះគឺទូរស័ព្ទរបស់ខ្ញុំចាប់ផ្ដើមលុតថ្មតែម្ដងបាទអញ្ចឹងហើយទើបខ្ញុំអត់បានថតជាវីដេអូនៅពេលដែលសកម្មភាពប្រមូលផលទាំងអស់បានទេគឺខ្ញុំថតបានតែការប្រមូលផលពេញប៉ោះហើយនឹងម្រះហ្នឹងទៀតសក់ក៏អញ្ចឹងដែរបងប្អូនម្រះហ្នឹងគឺទើបប្រមូលផលបានតែមួយជួរទេបាទនៅមួយកន្លែងទៀតដែលយើងរៀបចំនឹងទៅបេះប៉ុន្តែចៃដន្យទូរស័ព្ទរបស់ខ្ញុំលុតថ្មត្រឹមនឹងតែម្ដងទៅពេលអញ្ចឹងហើយទើបខ្ញុំផ្អាកការថតហើយក៏មានវីដេអូតែប៉ុណ្ណឹងដើម្បីថតចែកជូនទៅបងប្អូនឲ្យបានទស្សនាបាទហើយការប្រមូលផលពេញប៉ោះដោយដែលបងប្អូនបានឃើញនៅក្នុងរូបភាពនេះគឺសម្រិតសម្រាំងមែនទែនបងប្អូនបាទសម្រិតសម្រាំងខ្លាំងណាស់ទម្រាំនឹងយើងទទួលបានទិន្នផលបែបនេះប៉ុន្តែយ៉ាងណាក៏ខ្ញុំសប្បាយចិត្តមែនទែនដែរជាមួយនឹងក្រុមគ្រួសារពិសេសគឺម្ដាយរបស់ខ្ញុំនឹងតែម្ដងនៅពេលដែលប្រមូលផលម្ដងគឺគាត់សប្បាយចិត្តមែនទែនបាទហើយយើងក៏សប្បាយចិត្តដែរនៅពេលដែលយើងប្រឹងប្រែងធ្វើទៅគឺយើងទទួលបានទិន្នផលល្អបែបនេះហើយនៅពេលណាដែលយើងមានដីយើងអត់បានប្រើប្រាស់ទេមានន័យថាយើងគឺអត់បានផលប្រយោជន៍ពីដីនឹងវិញទេបាទអញ្ចឹងដូចបងប្អូនបានឃើញទេនេះគឺជាប្រភេទពេញប៉ោះដែលខ្ញុំត្រៀមនឹងបញ្ជូនទៅកាន់ទីក្រុងភ្នំពេញនៅថ្ងៃស្អែកនេះតែម្ដងនៅថ្ងៃទី12ខែ4បាទអញ្ចឹងយើងប្រមូលផលទៅថ្ងៃទី11សិនយើងរៀបចំវាទុកដាក់ឲ្យស្អាតនឹងឲ្យលាងទុកដាក់វាឲ្យស្អាតអីចឹងទៅប៉ុន្តែយើងមិនទុកនៅក្នុងថង់ផ្លាស្ទិកទេគឺយើងទុកក្នុងកញ្ច្រែងឬកន្លែងណាដែលយើងគិតថាវាជាកន្លែងដែលសុវត្ថិភាពណាបាទយើងទុកដាក់វាចឹងទៅហើយព្រលឹមឡើងសូមយើងវេចខ្ចប់វាឲ្យបានល្អត្រឹមត្រូវយើងដាក់ផ្ញើតាមឡានទៅលក់នៅទីនោះតែម្ដងបាទហើយខ្ញុំក៏សូមបញ្ជាក់ផងដែរទីតាំងដែលខ្ញុំបានថតជាវីដេអូនេះគឺស្ថិតនៅខេត្តកំពង់ឆ្នាំងបងប្អូនហើយមិញនេះគឺយើងប្រមូលផលពេញប៉ោះហើយឥឡូវនេះយើងបន្តដំណើរទៅប្រមូលផលផ្លែម្រះជាបន្តទៀតដោយបងប្អូនបានឃើញអញ្ចឹងផ្លែម្រះដែលយើងប្រមូលផលហ្នឹងគឺតែមួយរងទេមានន័យថាតែមួយជួរហ្នឹងទេបាទហើយនៅមានជួរផ្សេងទៀតប៉ុន្តែវាចៃដន្យអកុសលដែលទូរស័ព្ទរបស់ខ្ញុំអត់អាចមានថ្មថតបញ្ចប់ទាំងអស់បានណាបាទថតបានតែបន្តិចក៏ថ្មហ្នឹងក៏វារលត់បាត់ទៅបាទហ្នឹងល្អតាបងប្អូនឃើញទេគឺផ្លែមកហ្នឹងគឺបងប្អូនពេលដែលបងប្អូនទិញយកទៅពិសាណាគឺទុកចិត្ត 100% តែម្ដងហេតុអីបានខ្ញុំនិយាយដូច្នេះពីព្រោះប្រភេទបន្លែទាំងអស់នេះគឺជាប្រភេទបន្លែសរីរាង្គស្តង់ដារ EU មានសញ្ញាបត្របញ្ជាក់នៅលើដីថាជាប្រភេទដីសរីរាង្គមានលិខិតបញ្ជាក់លើប្រភេទក្របពូជមុននឹងដាំថាជាពូជសរីរាង្គពិតប្រាកដអត់មានប្រព្រឹត្តកម្មជាមួយនឹងសារធាតុគីមីហាមឃាត់អ្វីឡើយបាទហើយនៅពេលដែលយើងប្រមូលផលហើយបងប្អូនទិញយកទៅពិសាគឺដោយមានទំនុកចិត្តតែម្ដងបងប្អូនហើយងាយស្រួលទេនៅពេលដែលបងប្អូនទៅទិញប្រភេទបន្លែទាំងអស់ហ្នឹងគឺយើងមើលមានតែមណាមាន sticker បិទនៅលើបន្លែហ្នឹងគឺបងប្អូនឃើញទៅបងប្អូនទិញទៅគឺអត់ខុសទេពីព្រោះតែមដែលហៅថា sticker បិទនៅលើបន្លែហ្នឹងគឺវាតតែមានច្បាប់អនុញ្ញាតបាទ
វាមានច្បាប់អនុញ្ញាតទើបអាចខាងក្រុមហ៊ុនគេអាចបិទ sticker នឹងលើបន្លែបានបើគ្មានទេគឺហ៊ានទៅបិទមានន័យថានឹងមានបញ្ហាពាក់ព័ន្ធជាមួយនឹងផ្លូវច្បាប់ជាមិនខានបាទហើយវីដេអូរបស់ខ្ញុំបាទក៏មានតែប៉ុណ្ណឹងដែរដោយសារខ្ញុំក៏ថតបានតិចដែរប៉ុន្តែយ៉ាងណាក៏សូមថ្លែងអំណរអគុណដល់បងប្អូនដែលចំណាយពេលទស្សនាតាំងពីដើមរហូតមកដល់ចប់សូមបងប្អូនជួយគាំទ្រដោយជួយចុច Subscribe នៅលើវីដេអូរបស់ខ្ញុំបាទផងជូនពរបងប្អូនមានសុខភាពល្អនិងសំណាងល្អជាប់ជានិច្ចបាទសូមអរគុណច្រើន